ជំរាបសួរបងប្អូនទាំងអស់គ្នាពេលដែលបងប្អូនទំនេរពីការងារតើបងប្អូនជួយទៅកន្លែងណាខ្លះថ្ងៃនេះខ្ញុំសូមណែនាំបងប្អូនអំពីផ្ទះវិឡាដ៏ស្កឹមស្កៃមួយខ្នងដែលមានអ្វីគ្រប់យ៉ាងដែលមនុស្សគ្រប់គ្នាប្រាថ្នាចង់បានពេលដែលបងប្អូនមកនៅវិឡានេះហើយបងប្អូនទាំងគ្នាបាទបងប្អូននឹងស្រឡាញ់ផ្ទះហើយលែងចង់ដើរលេងខាងក្រៅហើយផ្ទះមួយខ្នងនេះបងប្អូនទាំងអស់គ្នាខ្ញុំធ្លាប់តែឃើញនៅសហរដ្ឋអាមេរិកនៅរដ្ឋកាលីហ្វ័រញ៉ាប៉ុន្តែផ្ទះនេះគឺជាផ្ទះមួយដែលនៅក្នុងប្រទេសកម្ពុជាទេគឺជាផ្ទះវិឡាដ៏ប្រណិតនៅក្នុងគម្រោងរបស់បរិយវីលៀមបាទខ្ញុំបើកទ្វារជូនបងប្អូនទស្សនាថាក្នុងផ្ទះមានអីខ្លះបាទខាងមុខមិញនេះគឺកន្លែងដាក់ឡានបន្ទាប់មកចូលមកដល់ភ្លាមបងប្អូនគ្នាបាទនេះបងប្អូនឃើញចដាលបាទចដាលឡើងមកថាយើងមានជាន់ក្រោមមួយជាន់ទី1មួយជាន់ទៀតបាទហើយខាងឆ្វេងឯនេះគាត់ចូលមកភ្លាមបងប្អូនគ្នាយើងឃើញមានតុមួយសម្រាប់ទទួលភ្ញៀវហូបបាយបាទកន្លែងទទួលភ្ញៀវហូបបាយនេះគឺថាធំទូលាយបាទជាមួយនឹងបរិការផ្សេងដែលបានបំពាក់ទៅលើកន្លែងបន្ទប់ហូបបាយហ្នឹងគឺតាំងមានភ្លើងដើម្បីប៉ុន្តែខ្ញុំមិនបើកភ្លើងទេបើកភ្លើងនេះថតទៅវាលោតវាចាំងបាទនោះហើយខាងជាប់នឹងកន្លែងហូបបាយហ្នឹងគឺឃើញមានអាងហែលទឹកមួយនៅខាងក្រៅផ្ទះបងប្អូនគ្នាបាទអញ្ចឹងបងប្អូនអរគ្នាបាទបន្ទាប់ពីបន្ទប់ហូបបាយមកខាងក្រោមគឺថាទូលាយមែនតើបងប្អូនគ្នាបាទមានចដាលឡើងទៅជាន់ខាងលើសម្រាប់បន្ទប់គេខាងលើហើយខាងក្រោមនេះបងប្អូនចូលមកឃើញទូកញ្ចក់មួយបាទមានទូមួយតូចហ្នឹងបងប្អូនអាចដាក់កន្លែងទូស្បែកជើងក៏បានហើយស្រាប់ដៃនេះបងប្អូនអ្នកគ្នាគាត់ថាយើងមានអាខាងស្ដាំនេះគឺទ្វារបើកទៅកន្លែងច្រកឡានហើយខាងឆ្វេងនេះគឺជាបង្គន់សាធារណៈមួយសម្រាប់បងប្អូនភ្ញៀវក៏មកលេងអញ្ចឹងទៅគាត់អាចចូលនៅបន្ទប់ខាងក្រៅបានហើយនេះគឺកន្លែងបោកខោអាវបាទខាងក្រោមនេះតោះបងប្អូនអរគ្នាបាទមកមើលបាទចដាលនេះឡើងទៅកញ្ចក់ខាងលើបាទបន្ទាប់មកទៀតនៅខាងស្ដាំដៃខ្ញុំបាទនេះក៏ងាកមកបងប្អូនអរគ្នាគឺធំទូលាយមែនតើបាទនេះបងប្អូនគ្នាបាទមានសាឡុងធំមួយបាទកន្លែងគឺស្រឡះល្វឹងល្វើយតែម្ដងបងប្អូនគ្នាបាទនៅបរទេសគឺចូលចិត្តនៅខាងក្រោមគឺថាកន្លែងទូភ្ញៀវគឺស្រឡះហើយដបលវិញពីដានវិញអត់សូវធ្វើខ្ពស់ទេបងប្អូនគ្នាបាទធ្វើទៀបល្មមសមរម្យនៅប្រទេសគេបាទហើយពេលច្រើនកន្លែងទូភ្ញៀវនៅកន្លែងចក្រានបាយគេហ្នឹងគឺនៅជាប់គ្នាតែម្ដងហើយនេះជាពិសេសបាទនៅកន្លែងទទួលភ្ញៀវហ្នឹងគឺថាមានអាងហែលទឹកនៅនឹងតែម្ដងបាទអាងហែលទឹកនេះមកល្មមសមរម្យបាទអង្គុយលេងញ៉ាំស្រាក្រហមក៏ដូចជាហែលលេងសម្រាប់កូនសម្រាប់យើងសម្រាប់បាទពីនឿយហត់អីអាចអង្គុយលេងនៅខាងក្រៅនឹងស្រូបយកចោលអាកាសហែលទឹកលេងបងប្អូនគ្នាបាទចូលមកខាងក្នុងបងប្អូនគ្នាបាទចក្រានបាយនោះគឺយើងមានតុមានតុសម្រាប់អង្គុយញ៉ាំស្រាក្រហមអញ្ចឹងទៅបាទចម្អិនភ្លាមញ៉ាំនៅនឹងបាទហើយចក្រាននេះបងប្អូនគ្នាបាទមានទូទឹកកកមានអីបាទសម្រាប់ដាក់ក្លាសេម្ហូបក្លាសេសាច់បាទខាងក្នុងនោះមានបន្ទប់មួយទៀតសម្រាប់ដាក់គ្រឿងផ្សេងដូចជាមីដូចជាសម្រាប់ផ្សេងជាដើមបាទហើយងាកពីចក្រានបាយទៅកន្លែងសាឡុងគឺថាទៅលេងល្វឹងល្វើយធំមែនតើបងប្អូនគ្នាបាទគឺថាភ្ញៀវមកគឺទទួលភ្ញៀវនៅនឹងគាត់មើលតាណាក៏ស្រឡះមកដែរបងប្អូនគ្នាមកខាងក្រៅទៅវិញបងប្អូនបាទសូមជ័យមើលខាងក្រៅវិញបាទនេះគឺជាបន្ទប់គេងមួយនៅខាងក្រៅបាទគីឡូយើងទុកឲ្យភ្ញៀវមកលេងអញ្ចឹងទៅយើងឲ្យគាត់នៅសម្រាប់នៅបន្ទប់ក្រោមតែម្ដងទៅកុំឲ្យគាត់បាក់ឡើងទៅលើឡើយណាលើសម្រាប់យើងមេគ្រួសារអញ្ចឹងទៅបងប្អូនគ្នាបាទនេះគឺនៅខាងក្រោមបាទមានបន្ទប់មួយសម្រាប់ឲ្យភ្ញៀវគាត់សម្រាប់នៅនឹងបាទមានបន្ទប់មួយដាក់សម្ភារៈផ្សេងបាទដូចជាអីវ៉ាន់ផ្សេងហើយប្រគុណនៅនឹងបាទនោះជាប់ប្រគុណនឹងគឺថាមានកញ្ចក់ខាងក្រៅអាចមើលទេសភាពបានហើយនេះគឺជាបន្ទប់ដីដែលខ្ញុំបានប្រាប់ថាយើងទុកទទួលភ្ញៀវអញ្ចឹងណាភ្ញៀវមកលេងឲ្យគាត់សម្រាប់ខាងក្រៅនឹងបែរគាត់ហត់ឡើងទៅលើទេបាទហើយទល់មុខនឹងបន្ទប់គេខាងក្រោមគឺថាមានបន្ទប់មួយសម្រាប់គេហៅថាបន្ទប់ហាត់ប្រាណបងប្អូនអាចដាក់សម្ភារៈហាត់ប្រាណក៏បានបងប្អូនអាចដាក់ជាកន្លែងអីផ្សេងបន្ទប់ប្រជុំបន្ទប់អីក៏បានដែរបងប្អូនគ្នាបាទឬក៏ជាបន្ទប់ការ៉ាអូខេអីក៏បានដែរបាទមានដាក់តាបយាដាក់ការ៉ាអូខេដាក់សាឡុងយើងញ៉ាំអីនៅនឹងទៅយើងមើលទៅអាងទឹកឥឡូវបងប្អូនអរគ្នាមកខ្ញុំនាំបងប្អូនទៅទស្សនាខាងលើតើមានអីខ្លះបាទនេះដាក់កាត់តាមផ្លូវបងប្អូនមើលអរគ្នាពីកន្លែងបន្ទប់ខាងក្រោយបងកន្លែងបន្ទប់មុនគាត់ដើរមកណាដើរឆ្ងាយបាទបន្ទប់ធំមែនតើបងប្អូនបាទគឺផ្ទះមួយនេះគឺបងប្អូនចូលមកនៅគឺថាមានគ្រប់យ៉ាងតែម្ដងបងប្អូនណាឥឡូវខ្ញុំនាំអារម្មណ៍បងប្អូនបាទឡើងតាមជណ្ដើរទៅខាងលើដើម្បីទៅទស្សនាតាខាងលើមានអីខ្លះបងប្អូនអរគ្នាបាទចដើរឡើងទៅបងប្អូនគ្នាមកយើងធ្វើរបៀបដូចអឺរ៉ុបគាត់ចូលចិត្តអីប្លែកបាទមិនធម្មតាដូចយើងធម្មតាទេនេះគឺយើងធ្វើអីដែលប្លែកទៅមើលពីចដើរទៅឃើញអាងហែលទឹកបងប្អូនគ្នាមកមានធម្មជាតិមានសួនបងប្អូនអាចដាំផ្កាអីថែមបានបាទលម្អកន្លែងអាងទឹកក៏ដោយហើយតាមចដើរបងប្អូនអាចដាក់តុបតែងអីថោផ្កាថោអីក៏បានសាច់តែអារម្មណ៍បងប្អូនអរគ្នាបាទឥឡូវមកឡើងមកខាងលើបងប្អូនឡើងមកខាងលើបាទថាតាខាងលើមានអីខ្លះបងប្អូនគ្នាមកចូលមកដល់ភ្លាមគឺយើងមានរហូតដល់4បន្ទប់គេយ៉ាងនោះបាទ4បន្ទប់គេនេះបន្ទប់ទី1បងប្អូនគ្នាបាទខ្ញុំនាំបងប្អូនចូលសម្រាប់យើងមានកូនប្រុសកូនស្រីកូនកន្លោះកូនកំមុំអីយើងអាចចែកកូនយើង3 4នាក់ហ្នឹងគឺថាបន្ទប់ម្នាក់មួយបន្ទប់ម្នាក់មួយតែម្ដងបាទហើយក្នុងបន្ទប់នីមួយបងប្អូនគ្នាបាទចាំខ្ញុំថតទៅដល់មកបងប្អូនមើលគឺថាគេមាន
bằng uôi về đằng đa hơi giờ nè bóng ôn á một cái bên bậc côn không bậc côn nó cái dương này đã mai chỉ tu thế bà một tập tức nó cái tham miền tuรับđã xongรับxem tu cái ai chẳng bài hot thơ tu tới miền tu sập bà chẳng câu tập này môi bộ này bạn cứ miền tập anh nam máy bậc côn anh máy cái đôi chỉ tu cái ai tu làm bẹ phần ta bữa sau bóng ôn trong tinh đã thay được không tập còn bà nó bạn hay bóng ôn ai ba cái chọn mơ thì phía bằng cài ban chỉ môi nâng xuôi bóng ôn đặc kia bà à lần sau mà bóng ôn mà hàng cài với ta hàng cài bẩn tục miền ấy khác bàนี่ประตูตีมวยจอมมันจะได้แต่มาดองมอขังมุกที่เราคนนี้บ้านอันนี้ยังได้ลำออฟเซมบางคนได้โดยเชียบัตรถอนุสาวรีย์เซมสัญญาบัตรหรือก็เมดไดเมียหรือก็เลขาตสาไอ้จังนั้นนะบ่าประตูตีปีบางคนนี้บ้านยังมีโกนเหมือนทายยังโกนกับล้อจ้ะมออะไรนี่ยังได้ตะโกนกับหม่อมยังนั่นกับบ้านได้บ่าระบบมีโกนปีแบบนี้ยังคือยังใจไม่แน่มวยอัดประบาเตนเลยจุ่มครัวซาแต่มาดองให้ประตูตึกคือทาโดยยมอันแบบจังคือเมียนครบบรรทุกอย่างอ้อบานเมียนตูก็อายบ้านสำหรับบานมันนึกปีเนี่ยเนี่ยนั่นคือตูเป็นนั่นยังก็ทาละหมอมบ่าซอมบรมประตูตึกก็สะอาดชมบัดบางเพลิงที่เราสร้างกันนะบางเพลิงตื้อวิโลจะบนการทอดบอกจะมาไปจังเหมือนการทอดไปบางเพลิงมันกันสะอาดบอกนะบ้านไอ้ขนมประตูนี่เยอะต่อมาเด็กโก้ไอ้ชาที่บางคนไอ้เด็กกอบเซ็งบ้านมาด่าไอ้เซ็งเอาสะอาดจริงนั่งบ่อนุสาวรีย์ก็เรียกว่าตั้งโทตั้งกาให้เพลิงดาวนะเพลิงดาวนี่บางคนเมืองของเขาเคยอ้างตึกบ่าจะมวยนั่งทอดมาเชียดให้นักขันสนามได้ชมบ้านที่บางคนนักเรียนบ่ายังจ้องเธอประตูเก่งกับบ้านปันตายนี่กลายเด็กก้อนนี่คือก้อนด่าทัวร์ชี้กลายประตูกาจะไล่บ่าสำหรับเมครัวซาสำหรับปกบ่าให้กลายด่าซ้ำไปแล้วก็ชราก็ทมได้บ่าไอ้นี่ยมกระทาสำหรับขยมคือยมเนินนั่งแต่มาดองบทสนยมติงจานนั่งบ่าเดซาจบกลายทัวร์กาให้ประตูนี้คือทมจึงเกยแต่มาดองมาอาทาจะประตูเมครัวซาให้โจมาประตูเมครัวซาคือขังสนามได้นี่เมียนตูบ่าสำหรับด่าสำเร็จเปียทมมีกระไรสำอัดสำอางกายบ่าเมียนตูจังด่าสบายเชิงกับบ้านบ่าจังด่าข้าอายกับบ้านบ่าให้ก็เมียนประตูตึกมวยในขังครองพอได้บ่านี่หมดนะคือประตูยมก็แต่ยมเต้นยมเนินนั่งแต่มาดองเดซาขังเลยนี่คือจบกระไรออฟฟิศเธอกามีกระไรยมประตูตึกมีกระไรตรามตึกบ่าตึกเอาตึกเจ๊ดังมือมากราวเคยทอมมาเชียดเคยซูนแต่ยังดำคือสระสาดมันเต้นบอกว่าเนี่ยบ่าฮัลโหลจะมาเมื่อน้องมาอ้อนมาเมื่อประตูขังคราวประตูเมครัวซาบ่าเมื่อทำยังไงคลาบ่านี่ผมนักเรียนมาเจนมาคือเหมือนคือยังโจมมันคือประตูสำหรับด่าสำเร็จผมเปียด่าไอ้สำเร็จเซงบ่าตัวมุกนั่งแต่มาดองคือจะบุยประตูเก่งคือทมติลีคลังมันแต่บอกว่าคนนี้บ่ามองกุยมาเอิดเมื่อขังคราวนู้เคยอ้างตึกหนึ่งคราวสลักมกสลักมอดบ่าเมื่อตือเกเมื่อแต่อันเคยบ่าให้ประตูนี้คือทมบ่าทมสำหรับขยมจะเมกรัวซาขยมเป็นจัดในประตูในแต่มาดองออกคนบองโอนต้องออกคนนี้สำหรับการตามด้านตัวสนาวิตาโอนี้ให้บัสนาบองโอนจับอารมณ์ตเลวิลาดอประนัดได้เชื่อวิลามวยได้เมียนครอบเคยในขนมรัฐแคลิฟอร์เนียสหรัฐอเมริกาบองโอนอาจจะต้องมาจมูกในบริเวณวิลเลียมและชมหนังดักแคปซันจุดบองโอนของที่บัต